នេះអ្នកគ្រូនឹងបង្រៀនភាសាខ្មែរថ្នាក់ទី7ដល់បងប្អូនមេរៀនទី7ខ្លឹមសារមេរៀនគឺគុណកិរិយាឬកិរិយាពិសេសក្នុងទំព័រទី126រហូតដល់127ដូច្នេះបងប្អូនត្រៀមបើកសៀវភៅគោលសិក្សាជាមួយអ្នកគ្រូទាំងអស់គ្នាចា៎អញ្ចឹងអ្នកគ្រូមានសំណួរមួយសួរទៅកាន់បងប្អូនទាំងអស់គ្នាចា៎សូមត្រៀមស្ដាប់សំណួរចា៎សំណួរនោះសួរថាដោយម្ដេចហៅថាគុណកិរិយាឬកិរិយាពិសេសចា៎អ្នកគ្រូសូមអានសំណួរម្ដងទៀតដោយម្ដេចហៅថាគុណកិរិយាឬកិរិយាពិសេសសូមបញ្ជាក់សំណួរម្ដងទៀតឲ្យកាន់តែច្បាស់ដោយម្ដេចហៅថាគុណកិរិយាឬកិរិយាពិសេសចា៎សំណួរមួយនេះអ្នកគ្រូមានចម្លើយ2ស្ដាប់1ជាពាក្យឬជាកន្សោមពាក្យសម្រាប់ជំនួសឲ្យនាម2ជាពាក្យឬកន្សោមពាក្យសម្រាប់សម្ដែងរបស់កិរិយាគុណនាមនិងគុណកិរិយាអ្នកគូសូមអានចម្លើយម្ដងទៀតសូមស្ដាប់ឲ្យបានច្បាស់1ជាពាក្យឬជាកន្សោមពាក្យសម្រាប់ជំនួសឲ្យនាម2ជាពាក្យឬជាកន្សោមពាក្យសម្រាប់សម្ដែងលក្ខណៈរបស់កិរិយាគុណនាមនិងគុណកិរិយាចាសបងប្អូនធ្វើការជ្រើសរើសតាមានចម្លើយហើយនៅចាអញ្ចឹងសូមផ្ទៀងផ្ទាត់ចម្លើយជាមួយនឹងអ្នកគ្រូអ្នកគ្រូនឹងបង្ហាញបកស្រាយសូមតោះអ្នកគ្រូនឹងបង្ហាញពីចម្លើយដែលត្រឹមត្រូវចាចម្លើយដែលត្រឹមត្រូវមួយណាបងអូនក្នុងចំណោមចម្លើយទាំងពីរចាចម្លើយដែលត្រឹមត្រូវគឺចម្លើយទី2ជាពាក្យឬកន្សោមពាក្យសម្រាប់សម្ដែងលក្ខណៈរបស់កិរិយាគុណនាមនិងគុណកិរិយាចាសសូមអានម្ដងទៀតឲ្យកាន់តែច្បាស់2ជាពាក្យឬជាកន្សោមពាក្យសម្រាប់សម្ដែងលក្ខណៈរបស់កិរិយាគុណនាមនិងគុណកិរិយាចាសអ្នកគូមានលំហាត់អនុវត្តមួយដូច្នេះបងប្អូនត្រៀមអនុវត្តជាមួយអ្នកគូទាំងអស់គ្នាចាសបងប្អូនលំហាត់អនុវត្តនោះគឺអ្នកគូសូមអានសំណួរគុណកិរិយាមានប៉ុន្មានប្រភេទអ្វីខ្លះអ្នកគូសូមអានសំណួរម្ដងទៀតឲ្យកាន់តែច្បាស់គុណកិរិយាមានប៉ុន្មានប្រភេទអ្វីខ្លះឲ្យច្បាស់ជាងនឹងទៅទៀតគុណកិរិយាមានប៉ុន្មានប្រភេទអ្វីខ្លះចាសំណួរមួយនេះអ្នកគូមានចម្លើយ2 1 5ប្រភេទ2 4ប្រភេទចូលបងអូនធ្វើការជ្រើសរើសអ
ចាជ្រើសរើសឲ្យនៅបងអូនតាចម្លើយមួយណាដែលបងអូនជ្រើសរើសចាអញ្ចឹងសូមផ្ទៀងផ្ទាត់ចម្លើយរបស់បងអូនជាមួយនឹងចម្លើយរបស់អ្នកគូចាអ្នកគូនឹងបង្ហាញចម្លើយចម្លើយដែលត្រឹមត្រូវចាចម្លើយមួយណាបងអូនចាចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1 5ប្រភេទចា5ប្រភេទចំណែកឯចម្លើយទី2គឺមិនត្រឹមត្រូវទេមូលហេតុអីបានជាអ្នកគូបង្ហាញចម្លើយទី1ត្រឹមត្រូវមាន5ប្រភេទពីព្រោះគុណកិរិយាឬកិរិយាពិសេសមាន5ប្រភេទអ្នកគូបង្ហាញប្រាប់ទាំង5ប្រភេទហ្នឹងចា1គឺគុណកិរិយាបំណែប1គុណកិរិយាបំណែប2គុណកិរិយាកាលគុណកិរិយាកាល3គុណកិរិយាកន្លែងចាគុណកិរិយាកន្លែង4គុណកិរិយាបរិមាណគុណកិរិយាបរិមាណ5គុណកិរិយាសំនួរគុណកិរិយាសំនួរអញ្ចឹងអ្នកគូសំអានទាំង5នឹងម្ដងទៀតចា1គុណកិរិយាបំណែប2គុណកិរិយាកាល3គុណកិរិយាកន្លែង4គុណកិរិយាបរិមាណ5គឺគុណកិរិយាសំនួរចាដើម្បីឲ្យយល់ច្បាស់ពីខ្លឹមសាររបស់មេរៀនយើងអ្នកគូនឹងមានលំហាត់អនុវត្តមួយទៀតចាលំហាត់នោះគឺចូលផ្គូផ្គងផ្នែក A និង B ឲ្យចម្លើយត្រឹមត្រូវក្នុងផ្នែក C ចាសំអានសំណួរម្ដងទៀតចូលផ្គូផ្គងផ្នែក A និង B ឲ្យចម្លើយត្រឹមត្រូវក្នុងផ្នែក C ចាអ្នកគូមានផ្នែក A មាន5គឺ1គុណកិរិយាបំណែប2គុណកិរិយាកាល3គុណកិរិយាកន្លែង4គុណកិរិយាបរិមាណ5គុណកិរិយាសំនួរផ្នែក B កខ្ញុំកាប់ដីក្រោយផ្ទះខស្អែកសុភាពនឹងមករៀនកគាត់សំទោសតារារត់លឿនណាស់ខខ្ញុំទៅផ្សារទិញបន្លែច្រើនងតើឯងរៀនដើម្បីអ្វីចាសូមបងអូនធ្វើការគូបកងរកចម្លើយដែលត្រឹមត្រូវក្នុងប្រអប់ C ចាមញ៉ៃបងប្អូនគូកងហើយនៅចាសូមផ្ទៀងផ្ទាត់ចម្លើយអ្នកគូនឹងប្រាប់ចម្លើយដែលត្រឹមត្រូវចាចម្លើយដែលត្រឹមត្រូវគឺ
1កោ2ខោ3កោ4ខោ5ងោអ្នកគឺសូមអានចម្លើយម្ដងទៀតឲ្យកាន់តែច្បាស់ងាយធ្វើការផ្ទៀងផ្ទាត់ចា1កោ2ខោ3កោ4ខោ5ងោចាមេរៀនរបស់យើងតទៅនឹងខ្លឹមសារគុណកិរិយានិងកិរិយាពិសេសត្រូវបានបញ្ចប់ចាអរគុណ